ផ្សារទំនើបឡាគីសម្ពោធផ្សារឡាគី Express សាខាទី2នៅផ្លូវជាតិលេខ1ដោយសារតែសេដ្ឋកិច្ចនិងស្ថិរភាពនយោបាយកំពុងតែរីកចម្រើនក្រុមហ៊ុន DFI ឡាគីកាលពីពេលថ្មីៗនេះបានបើកសម្ពោធផ្សារទំនើបខ្នាតតូចថ្មីឡាគី Express ដែលស្ថិតនៅជិតនឹងលោកអ្នកបំផុតងាយស្រួលនិងមានផាសុកភាពតម្រូវទៅតាមការត្រូវការរបស់អតិថិជននិងកាន់តែខិតជិតដល់ផ្ទះអតិថិជនផងដែរកាលពីថ្ងៃទី30ខែកញ្ញាកន្លងទៅនេះក្រុមហ៊ុន DFI ឡាគីបានបើកសម្ពោធដាក់ឲ្យប្រើប្រាស់នៅផ្សារឡាគី Express សាខាទី2នៅផ្លូវជាតិលេខ1ការបើកសម្ពោធផ្សារថ្មីនេះគឺធ្វើឡើងក្នុងគោលបំណងចង់ផ្ដល់ភាពងាយស្រួលផ្ដល់បន្លែផ្លែឈើស្រស់ៗផលិតផលនានាផ្ដល់នូវសេវាកម្មប្រកបដោយការទទួលខុសត្រូវខ្ពស់ដើម្បីជាការតបស្នងទៅដល់អតិថិជនដែលជឿទុកចិត្តនិងតែងតែគាំទ្រផ្សារឡាគីកន្លងមកក្រុមហ៊ុនក្រុងនឹងបើកផ្សារទំនើបខ្នាតតូចប្រភេទនេះតាមតំបន់នានាជាច្រើនកន្លែងទៀតដើម្បីបំពេញតម្រូវការនិងភាពងាយស្រួលជូនដល់អតិថិជនទាំងអស់ដែលរស់នៅតាមតំបន់នេះនៅក្នុងនោះដែរផ្សារទំនើបឡាគីជាច្រើនសាខាទៀតក៏ត្រៀមនឹងបើកសម្ពោធជាផ្លូវការដែលជាសាខានៅជិតនឹងគេហដ្ឋានរបស់លោកអ្នកឆាប់ៗនេះផងដែរ